សួស្តី ឥឡូវនេះខ្ញុំបង្ហាញវីដេអូនៅកោះរុងជាបន្តបន្តទៀតណាអ្នកទាំងអស់គ្នាបងប្អូនចូលចិត្តមកលេងសមុទ្រនៅពេលណាបាទសម្រាប់ខ្ញុំភាគច្រើននៅរដូវកាលចុងឆ្នាំព្រោះមកពេលហ្នឹងគឺមានអារម្មណ៍ថាស្លះមុខស្លះមាត់ល្អអញ្ចឹងណានេះនៅពេលយប់ខ្ញុំបានដើរពីឆ្នេរឡុងសិតទៅឆ្នេរកោះតូចអ្នកទាំងអស់គ្នារៀងពេញពើមតិចដោយសារតែយើងដើរកាត់ព្រៃហើយងងឹតហើយហ្នឹងហើយបងប្អូនធ្លាប់ដើរដឹងណាដើរចង់មកជាភៀងកោះដែរដើរលេងលេងពីឆ្នេរឡុងសិតទៅដល់ឆ្នេរកោះតូចប្រហែលជាជិត1ម៉ោងអីដែរបងប្អូនកន្លែងខ្លះក៏រៀងស្កាត់ងងឹតហើយកន្លែងខ្លះក៏មានជារីសតបឹងកាឡូអីអញ្ចឹងណាឥឡូវឃើញក្នុងព្រៃអីមានការធ្វើកន្លែងស្នាក់នៅនឹងជាបន្តបន្តដែរបើអ្នកខ្លាចដើរម្នាក់ឯងស្កាត់ស្កាន់អញ្ចឹងរៀងព្រឺព្រឺរោមដែរហ្នឹងណាហេតុអ្វីដើរម្នាក់ឯងយើងសុំទៅផងអាយើងសុំឡងប៉ានអាយីលោកអើយខ្មោចឡងពិតហើយបើខ្មោចឡងម្លឹងម្លឹងតើគួររត់ឬក៏ដេញវាយនេះហើយចេះតែមានម៉ងខ្មោចនេះបន្ទាប់ពីខ្មោចឡងពិតផងអីផងឥឡូវយើងបានដើរមកដល់ឆ្នេរកោះតូចហើយអ្នកទាំងអស់គ្នាដើម្បីជាការលួងចិត្តពីភាពភ័យខ្លាចមកដល់ឃើញភ្លើងរៀបចំតាមមុខរីសតស្អាតយើងក៏សង្វាតទិញស្មាតហ្វូនថតរូបទុកឲ្យកូនមើលជាអនុស្សាវរីយ៍បាទនឹងឯឆ្នេរកោះតូចគឺជាបណ្ដុំដែលមានមនុស្សច្រើននៅពេលល្ងាចនៅពេលយប់អីនឹងមានលក់អាហារនៅតាមមាត់ឆ្នេរជាហូរហែហើយក៏មានភោជនីយដ្ឋានកន្លែងញ៉ាំអីច្រើនអញ្ចឹងទើបជាខ្ញុំចំណាយពេលវេលាជិត1ម៉ោងដើរពីឆ្នេរឡុងសិតមកដល់ឆ្នេរកោះតូចនេះដើម្បីញ៉ាំអាហារពេលល្ងាចឲ្យសប្បាយរីករាយម្ដងណាហើយព្រោះនៅតែស្រុកនៅតែស្រែមិនសូវបានដែរសប្បាយរីករាយអីទេលើកនេះយើងមកសប្បាយសប្បាយហើយបងប្អូនខ្លះក៏ថាងចិត្តថាហ្មងឃើញតែដើររហូតសោះហ្នឹងហ្នឹងហើយក៏ហៅបងប្អូនយើងមិនបានបដើរលេងមែនអូសំលេងឡើងស្អត់អ្នកទាំងអស់គ្នាដោយសារតែធ្វើសំលេងខ្មោចមិញរៀងឡាយឡាយពេកនេះបងប្អូនឯងកំពុងតែដើរមើលមិនដឹងថាញ៉ាំអីទុកអីទេព្រោះកន្លែងហ្នឹងក៏មានច្រើនអាហារក៏មានជាហូរហែអញ្ចឹងទៅកំពុងសម្រេចចិត្តថាតើគួរចូលកន្លែងណាមួយញ៉ាំចាហួយចោលសង់ខ្ជាញ៉ាំទាំងពីរខ្វះថាវិការគ្មានលុយទៅផ្ទះវិញទេមកអញ្ចឹងឃើញគេឃើញឯងដើរពេញនឹងអញ្ចឹងសប្បាយដើរចុះដល់ឡើងក៏សម្រេចចិត្តចូលហាងមួយនេះអង្គុយមើលម៉ឺនុយមើលថាមានអីញ៉ាំខ្លះនេះកំងស្តេកសាច់គោមួយទៅហើយស្ងោរបង្គាមួយទៅហើយមានសាឡាត់មួយទៅកំងតែប៉ុណ្្នឹងបានហើយដឹងតែញ៉ាំមិនអស់ហ្មងសរុបជាទឹកប្រាក់អស់ប្រហែលជា60ដុល្លារញ៉ាំបដាសរុបខ្យល់អាកាសបរិសុទ្ធពីសមុទ្របដាជីវិតពិតជាអត់មានន័យមែននេះប្រុសស្អាតនេះវាធ្វើជាមួយស្លូតស្លូតក្បាលយើងវាធ្វើជាមួយយោចិត្តយើងតាមពិតទៅវាមិនស្រឡាញ់យើងស្អីទេវាស្រឡាញ់ស្តេកសាច់គោវាឃើញយើងញ៉ាំស្តេកសាច់គោអ្នកទាំងអស់គ្នាដល់ពេលយើងញ៉ាំមិនអស់គឺបានទៅលើវាទាំងអស់តែម្ដងបន្ទាប់ពីញ៉ាំមហាឆ្អែតរួយរាល់ហើយយើងក៏បានដើរលេងនៅតាមមាត់ឆ្នេរកោះតូចមើលនេះមើលនោះបានមើលគេមើលឯងអញ្ចឹងទៅមើលគេមើលឯងដូចមិនសូវសប្បាយឥឡូវក៏បាយកំណត់មកលុបភ្លើងលេងវិញម្ដងចង់ដឹងថាភ្លើងក្តៅប៉ុណ្ណាអូ my god ភ្លើងពិតជាក្តៅមែនមកលុបភ្លើងលេងធ្វើដូចភ្លើងស្នេហ៍កុំតនេដូចខ្ញុំបងប្អូនហើយមិនល្អទេឥឡូវយើងដើរត្រឡប់ទៅវិញយើងបានដើរមកដល់កន្លែងដែលមានរីសតវិញហើយនោះអ្នកទាំងអស់គ្នានោះខ្ញុំនៅខាងភ្លើងនោះឆ្ងាយណាស់គឺដើរពីចុងមកចុងអញ្ចឹងណាអ្នកទាំងអស់គ្នាពេលនឹងខ្ញុំនិយាយឡើងតាហេតុតាហោមដោយសារតែដើរហត់ផងអីផងហើយខ្មោចលងពិតផងអ្នកទាំងអស់គ្នាមិនធម្មតាណាតែបើថាយើងខ្ជិលដើរពីឆ្នេរកោះតូចមកឆ្នេរឡុងសិតវិញក៏យើងអាចជួលម៉ូតូឌុបគេជីបានដែរគេជូនយើងមកដល់ឆ្នេរឡុងសិតណានឹងគឺសម្រាប់អ្នកដែលខ្ជិលដើរហើយមានលុយមានកាក់ឲ្យគេជូនទៅដើរដើរមកជួលម្នាក់នេះក៏គេរួសរាយដាក់យើងដែរដោយសារតែគេជាម្ចាស់ផ្ទះម្ចាស់អីអញ្ចឹងណាគេស្វាគមន៍យើងគេលេងជាមួយយើងអញ្ចឹងទៅដើរមកដល់កន្លែងនេះឃើញគេជប់លៀងចាំវ័នចាំអីអញ្ចឹងណាហើយខ្ញុំនេះចង់បានវ័នដែរហើយខំដើរទៅក្បែរក្បែរខ្លាចលោកបានគេហៅផឹក
មានអីគ្មានអ្នកណាហៅទេព្រោះគេមិនស្គាល់យើងផងអេហើយខ្ញុំកាត់ចរិតនឹងមកពីណាអ្នកខ្លះបើសិនជាចង់ផឹកអញ្ចឹងអត់លុយណាឃើញកន្លែងណាគេផឹកផឹកអីអញ្ចឹងតែឈប់ក្បែរក្បែរខ្លៃលោកគេហៅផឹកណាដូចរឿងកំ pl ែងអ្នកទាំងអស់គ្នាតែខ្ញុំធ្វើទៅមិនរួចទេបាទបានមកដល់កន្លែងរីសតដែលខ្ញុំស្នាក់នៅវិញហើយឃើញថាអតិថិភាពរៀងស្អាតដែរឲ្យតែមកដល់លេងកន្លែងណាស្អាតស្អាតអញ្ចឹងពេលយប់ឡើងគឺអត់ចង់ឆាប់ជុលគេងវិញសោះអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាដូចខ្ញុំអត់គឺចង់នៅឲ្យបានយូរនៅខាងក្រៅនៅអង្គុយលេងនៅរីឡាក់អារម្មណ៍ជាមួយនឹងធម្មជាតិនិងបរិយាកាសដែលយើងមកដល់ហ្នឹងណានៅពេលព្រឹកឡើងយើងចេញមកខាងក្រៅគឺទិដ្ឋភាពធ្វើយើងស្រស់ស្រាយមែនទែនបរិយាកាសល្អអមជាមួយនឹងរុក្ខជាតិធម្មជាតិនៃកោះរុងរួមជាមួយនឹងសំឡេងទឹកសមុទ្ររលកបោកក្រាំងក្រាំងឮហើយគួរឲ្យចង់ងុយលេងកំសាន្តមកដល់ហើយពិតជាទ្រាំមិនបានក៏រៀបចំខ្លួនប្រាណទៅលេងទឹកសមុទ្រដើរមកដល់មាត់សមុទ្រឲ្យឡៃទៅថតទិដ្ឋភាពចុះឡើងចុះឡើងភ្លេចងូតទឹកសមុទ្របាត់អ្នកទាំងអស់គ្នាសាំមកដែលមានដែរបងប្អូនមកលេងសមុទ្រតែខ្ញុំភ្លេចងូតទឹកសមុទ្រនិយាយមែនគឺមកសមុទ្រលើកនឹងអត់បានងូតទឹកសមុទ្រសូម្បីតែបន្តិចហើយក៏ដើរមកញ៉ាំអាហារពេលព្រឹកនៅទីតាំងរីសតនឹងផ្ទាល់អាហារគេគឺឆ្ងាញ់ឆ្ងាញ់មែនទែនក្រោយពីនឹងក៏មកអង្គុយមើលត្រីឆ្លាមហែលទឹកឡើងចង់1000ក្បាលអានេះចៃត្រីឆ្លាមតែដឹងអង្គុយមើលទេសភាពមកអស់ចិត្តហើយឥឡូវនេះក៏សម្រេចចិត្តថាធ្វើដំណើរទៅលេងកន្លែងមួយទៀតនៃកោះរុងដែរគឺនៅជ្រុងផ្នែកខាងឆ្វេងនៃឆ្នេរឡុងសិនផ្នែកខាងនឹងមានទេសភាពព្រៃព្រឹក្សាស្អាតមែនទែនហើយក៏សម្បូរដុំថ្មតូចធំជាច្រើនផងដែរគេធ្វើស្ពានធ្វើអីសម្រាប់ដើរអញ្ចឹងគឺស្អាតហើយបើអ្នកចូលចិត្តថតរូបអីគឺឃើញអញ្ចឹងអញ្ចឹងអីហ្នឹងគឺមិនខ្វះប្លង់ថតរូបទេអ្នកទាំងអស់គ្នាហើយបងប្អូនខ្លះចូលចិត្តមកលេងណាហើយក៏មកលេងច្រើនដងដែរតែសម្រាប់អ្នកខ្លះវិញសូម្បីតែម្ដងក៏មិនដែរមកលេងសោះខ្ញុំដើរមកជ្រុងខាងនេះទេសភាពដ៏ស្អាតតែឃើញមនុស្សសូម្បីតែម្នាក់សោះឮតែសំឡេងទឹកសមុទ្រហើយឃើញស្ងាត់ស្រែកលេងមួយទៅសួស្ដីសមុទ្រខ្ញុំនឹកអ្នកណាពេលនេះខ្ញុំបានមកលេងអ្នកហើយហើយសមុទ្រក៏ឆ្លើយតបថាអឺលេងឲ្យសប្បាយទៅវីដេអូរបស់យើងក៏បានដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាកុំភ្លេចជួបគ្នានៅវីដេអូក្រោយទៀត